អើត្រៃជួយម៉ាក់មកសណាញ់ដល់ក៏អាប្រុសក្រៀមដើរចាប់ដៃចាប់ជើងថយហាអញថប់មួយទៀតណាអីអានេះធំធំអានេះធំវិញក៏នៅ1000មកនៅបងពេលមកទៅមកអេនេះពីមិនព្រៀងយេខាងនេះមកគេដាក់ទៅវាប្រុសមានរបងវិញដាក់ទីក្រមទីរឿងក្រមបែរបានបានតែបងត្រុកក្រាបជើងស្នាញ់ណ៎នុយជើងស្នាញ់គេទៀងខោអានេះអើយចាំមកនេះវាតិចតិចមិនមានត្រង់វាមានតែមិនមានតែកំបាំងហ៎អាទៀតហើយអញអើយលើមកលើមកលើកពោះលើករាំងពោះណាលើករាំងពោះបន្តិចអុយទស្សនិកជនបានមើលសោមានទេបើយមកស្រាច់ត្រង់ស្រាច់មកយកដល់ទៀតនេះរាំងជិបបើយអញនេះអរិអ្នកបងស្នាញ់បងប្អូនអ្នកលួយហ៎បងប្អូននេះអ្នកបងស្នាញ់មកមើលត្រីហ៎យីដល់កត្រីជួយម៉ាក់មកស្នាញ់ដល់កអាត្រុកក្រៀមដើរចាប់ដៃចាប់ជើងថយហ៎អញថប់មួយទៀតណាអីណាមកត្រីអានេះធំធំត្រីវិញក៏នៅ1000មកនៅបងពេលមកទៅពេលមកអេនេះពេលមកព្រៀង